សម្ដេចអធិបតីហ៊ុនម៉ាណែតអះអាងថាទោះបីកម្ពុជាដកខ្លួនចេញពីគម្រោង CLVDTA តែគោលនយោបាយជំរុញការអភិវឌ្ឍតំបន់ភូមិភាគឦសាននៅតែបន្តធ្វើសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានអះអាងថាទោះបីកម្ពុជាបានដកខ្លួនចេញពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមហៅកាត់ថា CLVDTAក៏ពិតមែនតែគោលនយោបាយក្នុងការជំរុញការអភិវឌ្ឍតំបន់ភូមិភាគឦសានក៏ដូចជាការបោះបង្គោលព្រំដែននិងការកសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមព្រំដែននៅតែធ្វើដដែលក្រុមបន្ទប់នេះមានប្រជាពលរដ្ឋប្រមាណជាង70ម៉ឺននាក់ហើយបានចូលរួមបរិច្ចាគថវិកាដោយស្ម័គ្រចិត្តសម្រាប់កសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដែលគិតជាទឹកប្រាក់មានប្រមាណ21លានដុល្លារអាមេរិកតទៅនេះក្រុមការងារលំអិតនឹងនេះដូចតទៅឆ្លើយតបទៅនឹងចម្ងល់របស់ប្រជាពលរដ្ឋមួយចំនួនដែលព្រួយបារម្ភខ្លាចរដ្ឋាភិបាលឈប់អភិវឌ្ឍបណ្ដាខេត្តភូមិភាគឦសានក្រោយកម្ពុជាប្រកាសដកខ្លួនចេញពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមនោះសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី23ខែកញ្ញាឆ្នាំ2024បានអះអាងថាទោះមានឬមិនមានកិច្ចសហប្រតិបត្តិការ CLVDTA ក៏ដោយក៏រដ្ឋាភិបាលកម្ពុជានៅតែបន្តអភិវឌ្ឍតំបន់ភូមិភាគឦសានក៏ដូចជាការធានានឹងការការពារទឹកដីនិងអធិបតេយ្យភាពរបស់កម្ពុជាត្បិតថានេះគឺជាការចង់បានរបស់ប្រជាពលរដ្ឋខ្មែរយ៉ាងច្រើនលើសលប់ជាពិសេសអ្នកដែលរស់នៅខេត្តភូមិភាគឦសានផ្ទាល់តែម្ដងសម្ដេចអធិបតីបានសង្កត់ធ្ងន់ថាគោលនយោបាយជំរុញការអភិវឌ្ឍភូមិភាគឦសានរបស់កម្ពុជារួមទាំងការបោះបង្គោលព្រំដែនជាមួយប្រទេសជិតខាងនិងការកសាងហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ពិសេសផ្លូវក្រវ៉ាត់ព្រំដែននិងការដាក់ចេញនូវកញ្ចប់លើកទឹកចិត្តនិងជំរុញការវិនិយោគខេត្តភូមិភាគអេសានឆ្នាំ2025គឺរាជរដ្ឋាភិបាលនៅតែរក្សាធ្វើដដែលដោយមិនមានការប្រែប្រួលនោះទេទោះមានឬមិនមានកិច្ចសហប្រតិបត្តិការ CLVDTA រាជរដ្ឋាភិបាលកម្ពុជានៅតែបន្តអភិវឌ្ឍតំបន់ភូមិភាគឦសាននៃប្រទេសរបស់ខ្លួនក៏ដូចជាការធានានៅការការពារទឹកដីនិងអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាព្រោះនេះគឺជាការចង់បានរបស់ប្រជាពលរដ្ឋខ្មែរច្រើនរស់លុបជាពិសេសប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិភាគឦសានផ្ទាល់តែម្ដងហេតុដូច្នេះការបន្តអនុវត្តគោលនយោបាយជំរុញការអភិវឌ្ឍភូមិភាគឦសានរបស់កម្ពុជាគឺនៅរក្សាដដែលគ្មានប្រែប្រួលដែលរួមទាំងការបោះបង្គោលព្រំដែនជាមួយប្រទេសជិតខាងការកសាងហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ជាពិសេសផ្លូវក្រវ៉ាត់ព្រំដែននិងការដាក់ចេញនូវកញ្ចប់លើកទឹកចិត្តនិងជំរុញការវិនិយោគខេត្តភូមិភាគឦសានឆ្នាំ2025ដូចខ្ញុំបានប្រកាសកន្លងទៅនៅតែរក្សាដដែលទន្ទឹមនឹងនេះការរៀបចំដំណើរទស្សនកិច្ចទៅកាន់ខេត្តភូមិភាគឦសានរៀងរាល់ចុងសប្តាហ៍រហូតដល់ដំណាច់ឆ្នាំ2024សម្ដេចអធិបតីអះអាងថាក៏នៅតែបន្តរក្សាឲ្យនៅដដែលដូចគ្នាដើម្បីឲ្យប្រជាពលរដ្ឋបានទស្សនាជាក់ស្ដែងនៅបណ្ដាខេត្តភូមិភាគឦសានរបស់កម្ពុជាបើតាមការគូសបញ្ជាក់របស់សម្ដេចអធិបតីគិតមកទល់ពេលនេះមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនមានអ្នកចូលរួមបរិច្ចាគជាង70ម៉ឺននាក់ជាមួយនឹងទំហំទឹកប្រាក់ប្រមាណ21លានដុល្លារថវិកាទាំងនេះរាជរដ្ឋាភិបាលនឹងយកទៅប្រើប្រាស់លើការកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដោយផ្តោតលើការកសាងផ្លូវក្រវ៉ាត់ព្រំដែនហើយរាជរដ្ឋាភិបាលនឹងបន្តទទួលថវិការហូតដល់ថ្ងៃទី31ខែតុលាឆ្នាំ2024បើតាមសម្ដេចអធិបតីការកសាងផ្លូវក្រវ៉ាត់ព្រំដែនរបស់កម្ពុជាជាមួយប្រទេសទាំង3ឡាវថៃនិងវៀតណាមបានចាប់ផ្ដើមឡើងតាំងពីឆ្នាំ1994មកម្ល៉េះហើយមកទល់ពេលនេះកម្ពុជាសម្រេចបានការសាងសង់បានប្រមាណ1300គីឡូម៉ែត្រនិងនៅសល់ប្រមាណ1300គីឡូម៉ែត្រទៀតដែលត្រូវធ្វើបន្ត
គួរបញ្ជាក់ថារដ្ឋាភិបាលបានប្រកាសដកខ្លួនចេញពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024បន្ទាប់ពីកិច្ចសហប្រតិបត្តិការដែលផ្ដួចផ្ដើមដោយកម្ពុជានេះត្រូវបានអនុវត្តអស់រយៈពេល25ឆ្នាំបើតាមការអះអាងរបស់សម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាការដកខ្លួនចេញពីគម្រោងនេះគឺដើម្បីដកអាវុធចេញពីដៃពួកជ្រុលនិយមកុំឲ្យមានលទ្ធភាពប្រើប្រាស់ CLVDTA បោកប្រាស់ប្រជាជនកម្ពុជាតទៅទៀតត្បិតរបៀបធ្វើការរបស់សម្ដេចតេជោមិនអង្គុយបោកផ្សាយនោះទេគឺត្រូវពន្លត់ភ្លើងទាំងស្រុង